Ganzberg ឈ្នះរសជាតិកម្រិតកំពូល Superior Taste Award ពី International Taste Institute 2026ថ្ងៃពុធទី18ខែកុម្ភៈឆ្នាំ2026ការប្រកួតកីឡាប្រដាល់ Ganzberg គុនខ្មែរ ភក្តីគុនខ្មែរមកពីក្លឹបគុនខ្មែរដូនតាច័ន្ទប៊ុនហឿនមកពីក្លឹបអ្នកគ្រាចតុមុខអូម៉ាម៉ាហៀមកពីបែលហ្សិកសាហ៊ូគីសារៀនមកពីអ៊ីស្លាមអ៊ីរ៉ង់គូមិត្តភាព75គីឡូក្រាមនាយសង្ហាគុនខ្មែរឡៅចន្ទ្រាចាស៊ីមហាសេលីមកពីសាធារណរដ្ឋអ៊ីស្លាមអ៊ីរ៉ង់គូមិត្តភាពគុនខ្មែរ60គីឡូក្រាមមហាតាំងប្រកួតជាមួយរិទ្ធសីហា អេលីនសុកហៀងប្រកួត60គីឡូក្រាមជាមួយជុនសុផលវត្តមានរបស់លោកអ្នកនៅក្នុងមហាព្រឹត្តិការណ៍ដ៏ធំអស្ចារ្យមួយនេះគឺជាការចូលរួមចំណែកជាមួយ Ganzberg លើកស្ទួយគុនខ្មែរឡើងដល់កម្រិតពិភពលោកនៅសួនច្បារព្រះរាជដំណាក់ក្រុងសៀមរាបខេត្តសៀមរាបហើយនឹងមានការផ្សាយផ្ទាល់យ៉ាងពិសេស page ផ្លូវការ Beer Ganzberg នៅលើកញ្ចក់ទូរទស្សន៍ BTV News ចាប់ពីម៉ោង8យប់តទៅ Ganzberg គុនខ្មែរនាំមកជូនជាពិសេសផ្ដាច់មុខដោយ Ganzberg, amazing taste. Ganzberg, a real German premium beer. ពិសាដោយការទទួលខុសត្រូវ។